ចំណេះល្ងាចឥឡូវជម្រាបសួរអពុកមិញសិនអមអូខេហមអញ្ចឹងមកប៉ាដាក់ហមរួមទៀតណាតាមរួមទៀតណាហមហូតដាក់បាត់ម៉មីហ្មងអញ្ចឹងហ៎ប៉ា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 ដាក់បាត់ម៉មីដាក់បាត់កាត់កាត់ស្តុកឯដងហ្នឹងក្រុមសបាយកាត់ស្តុកឯដងអូខេគឺអូខេអូខេអ่ะអូខេយកទៅវិញអូខេញ៉ាំហើយបាហើយញ៉ាំសាមួយបងប្អូនសាមួយញ៉ាំអញ្ញងញ៉ាំហើយញ៉ាំហើយអញ្ញងហើយអញ្ញងហើយដៃណាដៃណាមើលញ៉ាំមើលដៃមកដៃណាបាយអមដៃណាដៃណាបាយអមដៃណាទៅមើលអមយំទៅមើលបបាអមយំអូយលើផ្លែបានទេត្រាំផ្លាប់ហើយលោកលេបានឯងបងប្អូនតារាងឯងស្នាទៅតារាងចាំមើលប៉ាប៉ាមើលប៉ាអូរាំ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 បាត់ឡើយបាត់ឡើយអីយ៉ាអីយ៉ាអីយ៉ាហេហេកាច់ហេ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 ញ៉ាំញ៉ាំនេះណាប៉ាប៉ាញ៉ាំម៉ាក់ស្អាតជាងមុនថ្ងៃអរគុណហើយម៉ាក់តាសៀមមួយមកបងអូនទាំងអស់គ្នាស្អាតណាស់ឆ្លាតស្អាតណាស់អរគុណច្រើនបងអរគុណច្រើនណាស់បាទហើយជម្រាបសួរពុកមីងមួយកណ្ដេតែខ្ញុំតែមែនតែយ៉ាងតាជួយសៀមឲ្យម្នាក់មួយមកបងប្អូនចាជួយសៀមម្នាក់មួយអត់ទេឲ្យគៀមគ្មានហើយឲ្យជួយរួមណាមិនបងទេអរគុណបងមកអូខេពេលយ៉ាងអូខេដល់ប៉ាប៉ាលក់យ៉ាងបងណាមមីមមីងើបអត់តរួចទេមមីដូចខ្ញុំនិយាយតាមរយៈនេះគាត់គាត់ប្រវាក់គេគាត់គេម៉ោង3ម៉ោង4ម៉ោង5អញ្ចឹងទៅដល់ពេលអញ្ចឹងទៅស្មាននេះពងឆ្ងាញ់គាត់តែដល់ម៉ោង2មកភ្ញាក់គាត់ចាំអូខេណាចាក់ជើងណាយកដាក់មកបុកជុំទៅវិញទៅវិញទៀតអូខេតើអញ្ចឹងសម្រាប់បងបងណាដែលគាត់មានបញ្ហាមុខខ្មៅខ្មោតអាឡែស៊ីមុនសាច់មុនកាមមុនខ្ទុះឬក៏ដកខ្មៅក្រោមភ្នែកជ្រួញទៅភ្នែកណាបាទខ្ញុំណែនាំឲ្យជាមួយឈុតលេបងងន់ណាបាទជុតលេបងប្អូនគឺល្អខ្លាំងមែនទែនដើម្បីយកទៅបំពន់ជំនួយចិញ្ចឹមឲ្យព្យាបាលទៅលើស្បែកមុខបងប្អូនដែលកំពុងតែមានបញ្ហាដូចជាជំងឺចឹងណាបាទសម្រាប់តម្លៃវិញបងណាបាទលេបងប្អូននេះមួយជុតត្រឹមតែ $35ទេថែម UV ជួយបងមួយណាបាទឥឡូវខ្ញុំធ្វើទីផ្សារ UV មួយមួយសិនទៅទីផ្សារ UV ម្នាក់ឯងបាទខ្ញុំធ្វើឲ្យបងប្អូន UV ហ្នឹងណាមិនមែននេះណាបងប្អូនគឺលាបល្អណាសម្រាប់ពេលថ្ងៃចឹងណាវាជួយការពារមុខយើងកុំឲ្យស្ងួតជាងរៀងពីការបែកអាចរយអាស្នាមអាចខ្មៅខ្មៅនៅលើស្បែកមុខហ្នឹងបានយ៉ាងប្រកែហ្មងហើយវាអាចធ្វើជាម្សៅតំណក់ទៀតតែស្អាអីអាហ្នឹងយើងយកមកធ្វើជាម្សៅតំណក់ដើម្បីការពារកម្ដៅថ្ងៃជួយបងប្អូនណាជួយខ្ញុំបន្តឲ្យពេញមុខបើតែខ្ញុំញីទៅជំហៀងឯងញីទៅឡើងរលោងបាទហើយកុំបារម្ភថាពេលដែលញីហើយយើងបតិបតៈលើស្បែកមុខគេយកបបាក់ដាវបើអីអត់ទេណាមនុស្សប្រុសអត់ស្រីស្រីហ្នឹងបាទមនុស្សប្រុសមនុស្សស្រីខ្ញុំនិយាយមានភាពមាននេះអត់និយាយហើយគាត់ទៅលាបចូលស្បែកមុខទៅចាក់ស្បែកមុខមកបងប្អូនកូនកាត់មុខទៅ90%ដល់ដូចមកតែ100%ទៅដល់ក្នុងមកចាអរគុណបងនេះបងប្អូនមើលអាខាងនេះអត់តន់ញីទេអាខាងញីហើយណាអូខេអត់ឡងស្មូតឡងអាឡងលើស្បែកមុខហ្មង
ណាលាបបានទាំងប្រុសទាំងស្រីបងប្អូនបាទចូលទៅខ្ញុំដាក់ TikTok លាបអស់5ទីបហើយប៉ាប៉ាល្អលាបណាស់អរគុណបាទ